តិចទី3នាទីបាទយកនេះបងប្អូនយើងទាំងអស់គ្នាសរុបទៅបាន165នាក់ហើយលុយបងទាំងអស់ទាំងលុយបងប្អូនដែលចូលបច្ច័យdonation ទាំងអស់សរុបទាំងអស់ទៅបាន3634ដុល្លារបាទសូមអរគុណបាទបងប្អូនបានចូលមកទាំងអស់គ្នានេះខ្ញុំសូមអរគុណជាច្រើនខ្ញុំសប្បាយចិត្តមែនទេហើយមួយទៀតខ្ញុំក៏និយាយរឿងខុសដែរព្រោះសប្បាយពេកអមីអរពេកសំទោសហើយមុនដំបូងខ្ញុំបាទព្រមទាំងបងចាំថនគិតថាអត់ចង់យល់លុយថ្មីខាងទុកទេក៏ប៉ុន្តែគិតថាមិនមែនថាពេលនេះលើកតាមពេលហ្នឹងឯងយើងនឹងនៅមានពេលតទៅទៀតអញ្ចឹងខ្ញុំសូមដក1600ថ្លៃហាងហ្នឹងទុកធ្វើថ្ងៃក្រោយទៀតជួយបងប្អូនខ្មែរយើងនៅស្រុកនោះដែលថាមានភាពលំបាកដូចជាបាតកម្មអីសូមទៀមទាតម្លៃឡើងប្រាក់ខែ160ដុល្លារគេវាយគេបាញ់យើងគេគ្រប់បែបយ៉ាងទាំងអស់ដោយចឹងទៅខ្ញុំថាសូមដកលុយនឹងទុកធ្វើលើក្រោយទៀតដើម្បីជួយបងប្អូនយើងនៅពេលក្រោយទៀតពេលនេះលុយដែលបានផ្ញើទៅមូលនិធិសង្គ្រោះជាតិចែកជូនបងប្អូនដែលរងគ្រោះទាំងអស់គ្នានោះបានចំនួន1784ដុល្លារបាទហើយខ្ញុំសប្បាយខ្ញុំអមមែនទេសប្បាយមែនទេនេះជាលើកទី1ដែលក្រុមវិយោហើយនៅបងចាក់ថនព្រមទាំងបងប្អូនគាត់មួយចំនួនទៀតដែលជួយព្រមទាំងលោកពូលោកអមគណៈបក្សសង្គ្រោះជាតិដែលគាត់បានជួយរៀបអង្គគ្នាដែលបានមកជួយបងថ្លៃកន្លែងនេះអញ្ចឹង1600ដែលខ្ញុំយកទុកនឹងថ្ងៃក្រោយទៀតខ្ញុំនឹងធ្វើម្ដងទៀតហើយក៏សូមអញ្ជើញបងប្អូនទាំងអស់គ្នាមកឲ្យបានច្រើនជាងនេះទៀតដើម្បីជួយបងប្អូនខ្មែរយើងនៅស្រុកយើងនោះទោះបីយើងនៅស្រុកនេះយើងសប្បាយក៏ចាយប៉ុន្តែយើងក៏លេចមើលទៅឃើញកន្លងមកនេះដល់ខែឆ្នាំ2014ហ្នឹងវាថាមានបញ្ហាហ្នឹងខ្ញុំមិនដឹងថាជាយ៉ាងម៉េចមកខុសឈ្មោះសុខភាពខាត់ទេភ័យទោសផងបាទប៉ុន្តែខ្ញុំព្រមចង់ប្រាប់ថាខ្ញុំសប្បាយណាស់ថ្ងៃនេះបងប្អូនដែលបានមកហើយជួយជូនលុយបានប៉ុណ្ណឹងខ្ញុំសប្បាយចិត្តមែនទែនអញ្ចឹងខ្ញុំសូមថ្លែងអំណរអរគុណចំនួនបងប្អូនដែលជួយរកគ្រោះនៅស្រុកខ្មែរនោះខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាពូមីទាំងអស់ជាជឿជ្រើបាទសូមអរគុណហើយថ្ងៃក្រោយសូមគ្រឹះថាជើងនឹងមកបាទជួយគ្នាប្រងទៀតមិនមែនសង្ឃឹមទេត្រូវជួយខ្ញុំរងទៀតពីព្រោះខ្ញុំបាក់ថ្លៃកន្លែងហ្នឹងហើយហើយអញ្ចឹងទៅខ្ញុំសូមប្រាប់ថាខែ9នឹងខ្ញុំនឹងធ្វើម្ដងទៀតរីលុយទាំងអស់គ្នានឹងជួយបងប្អូននៅខាងស្រុកយើងនឹងទៅមូលនិធិសង្គ្រោះជាតិអញ្ចឹងខ្ញុំសូមអរគុណម្ដងទៀតបាទសូមបន្តសូមអញ្ជើញបងប្អូនរួមលេខសប្បាយរហូតដល់ម៉ោង12កន្លះសូមអរគុណបាទជាបន្ទោខ្ញុំសូមអញ្ជើញបងស្រីឡើងមកបកស្រាយចម្រៀងពី3គុណបាទ
អ្នកសូឡូចង់ជ្រើសរើស